សូមឲ្យលោកបងប្អូនបែរទៅរកអ្នកចិត្តខាងយើងអ្នកមុខអ្នកក្រោយហើយប្រាប់គាត់ថាខ្ញុំសប្បាយចិត្តដែលបានជួបអ្នកនៅទីនេះប្រសិនបើយើងឃើញមុខដែលដែលអង្គុយនៅកន្លែងហ្នឹងសូមមេត្តាគុំភ្នាក់ផ្អើលលោកគ្រូមារ៉ាបានចែកចាយកាលពីសប្តាហ៍មុនរួចហើយថាមុខដែលដែលអង្គុយនៅកន្លែងអីដែលដែលអត់ដូរប្លង់ទេប្រៀបបីដូចជាចូលមកក្នុងក្រុមជំនុំមានអត្តរេះទៅលើកៅអីរៀងរៀងខ្លួនអូបើចង់រកខ្ញុំដើរចូលក្នុងបន្ទប់ប្រជុំជួរទី5កៅអីទី6កន្លែងខ្ញុំនៅហ្នឹងបាទអូខេឥឡូវយើងមកព្រះបន្ទូលរបស់ព្រះអង្គវិញដកចេញពីអត្តរេះកៅអីបាទនៅក្នុងខែសីហានេះជាខែមួយដែលយើងនឹងសិក្សាពីព្រះបន្ទូលរបស់ព្រះអង្គរួមគ្នានៅពេលដែលខ្ញុំអធិដ្ឋាននៅក្នុងជំរៅដួងចិត្តរបស់ខ្ញុំជឿជាក់យ៉ាងច្បាស់លាស់ថានៅពេលដែលយើងស្វែងយល់ពីសារៈសំខាន់នៃព្រះបន្ទូលរបស់ព្រះអង្គនៅពេលដែលយើងស្វែងយល់អំពីឫទ្ធានុភាពនៃព្រះបន្ទូលរបស់ព្រះអង្គនឹងជួយឲ្យយើងស្រេកឃ្លានពីព្រះបន្ទូលរបស់ព្រះអង្គថែមទៀតនឹងជួយក្នុងជីវិតរបស់យើងរស់នៅពុពេញទៅដោយការអស្ចារ្យនិងរិទ្ធបារិហាថែមទៀតអេមែននៅក្នុងគ្រាមួយដែលកត់ត្រាទុកនៅក្នុងសភៅយូស្វេជំពូកទី1ខទី8ជាគ្រាមួយដែលលោកយូស្វេត្រូវដឹកនាំជនជាតិអ៊ីសរ៉ាអែលដែលជាជំនាន់ក្រោយរបស់ជនជាតិអ៊ីសរ៉ាអែលចូលទៅក្នុងដែនដីសន្យាជាកន្លែងមួយដែលពិបាកចូលវាកន្លែងមួយដែលមានមនុស្សដែលមានមាត់ធំធំជាកន្លែងមួយដែលមានឧបសគ្គច្រើនមែនទែនប្រហែលបើយើងអានពីជំពូក1ជំពូក2ហើយនិងជំពូក3អានយើងឃើញព្រះអម្ចាស់ព្រះទូប្រាប់គាត់ថាកុំភ័យខ្លាចហើយមានចិត្តក្លាហានឡើងអានបានពីជួរស្រួលបួលផងព្រះអង្គរំលឹកគាត់សាថ្មីទៀតហេតុអីបានព្រះអង្គរំលឹកគាត់ច្រើនម្លេះខ្ញុំដឹងថាខ្ញុំគិតថាប្រហែលជានៅក្នុងជំរៅដួងចិត្តរបស់គាត់គាត់ពិបាកទុកចិត្តគាត់ប្រហែលជាក្នុងជំរៅដួងចិត្តរបស់គាត់ពិបាកសម័យមើលនៅពេលដែលចូលទៅវាមានរូបរាងយ៉ាងម៉េចវាមានសន្តានយ៉ាងម៉េចខណៈពេលដែលស្រុកនោះគាត់ដឹងថាព្រះអង្គនឹងជួយគាត់នឹកព្រះអង្គនឹងជួយជនជាតិអ៊ីសរ៉ាអែលចូលទៅក្នុងដែនដីនឹងរួចហើយប៉ុន្តែខ្ញុំជឿជាក់ថាមានអ្វីមួយយ៉ាងនៅក្នុងជំរៅដួងចិត្តរបស់គាត់បានជាព្រះអង្គត្រូវរំលឹកគាត់ច្រើនលើកច្រើនសារថាកុំឲ្យភ័យខ្លាចឲ្យមានចិត្តក្លាហានឡើងខ្ញុំជឿជាក់ថាព្រះបន្ទូលរបស់ព្រះអង្គជាព្រះបន្ទូលដដែលជាព្រះបន្ទូលដែលនឹងតាមរំលឹកយើងទាំងអស់គ្នាដែរអេមែនប៉ុន្តែនៅក្នុងជំពូក1ខទី8ពេលដែលព្រះអង្គមានព្រះបន្ទូលប្រាប់គាត់ច្រើនលើកច្រើនសារថាកុំភ័យខ្លាចមានចិត្តក្លាហានឡើងតបមកព្រះអង្គប្រាប់គាត់ឲ្យធ្វើអីមួយយ៉ាងដែលសំខាន់សម្រាប់ជីវិតរបស់គាត់ដែលជួយគាត់មិនឲ្យភ័យខ្លាចហើយជួយគាត់ឲ្យមានចិត្តក្លាហានឡើងនៅក្នុងខទី8បានចែងថាត្រូវទន្ទេញគម្ពីរនៃក្រឹតវិន័យនេះជានិច្ចគម្ពីរនៃក្រឹតវិន័យគឺជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលព្រះអង្គបានឲ្យទៅលោកម៉ូសេហើយព្រះអង្គបានប្រាប់ទៅលោកម៉ូសេឲ្យប្រាប់ជនជាតិអ៊ីស្រាអែលថាឲ្យរក្សាព្រះបន្ទូលព្រះអង្គឲ្យធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គនឹងដែលគេហៅថាក្រឹតវិន័យនៅសម័យនោះត្រូវរិះគិតទាំងថ្ងៃទាំងយប់ហើយប្រតិបត្តិតាមសេចក្តីដែលមានចែងទាំងប៉ុន្មានដើម្បីឲ្យការអ្វីដែលអ្នកធ្វើបានចម្រុងចម្រើននិងទទួលជោគជ័យព្រះអង្គសន្យាជាមួយនឹងលោកយូស្វេថាឲ្យអានព្រះបន្ទូលរបស់ព្រះអង្គឲ្យសេចក្តីកិត្តព្រះបន្ទូលរបស់ព្រះអង្គទាំងយប់ទាំងថ្ងៃដើម្បីអីដើម្បីឲ្យគ្រប់ទាំងកិច្ចការដែលអ្នកធ្វើក្នុងនេះនិយាយថាដើម្បីឲ្យការអ្វីពាក្យថាការអ្វីគឺមានន័យថាការណាក៏ដោយដែលអ្នកធ្វើបានចម្រុងចម្រើននិងទទួលជោគជ័យអស់លោកបងប្អូនប្រមាណអ្នកចង់កិច្ចការអីក៏ដោយដែលយើងធ្វើបានចម្រុងចម្រើនបើយើងរស់ស៊ីចម្រុងចម្រើនបើយើងគិតពីរឿងសុខភាពយើងសុខភាពយើងចម្រុងចម្រើនបើគិតពីរឿងទំនាក់ទំនងចម្រុងចម្រើនហើយឲ្យជោគជ័យ
ព្រះអង្គក៏ប្រហារតីផ្ដាល់ពទៅដល់ជនជាតិអ៊ីសរ៉ាអែលតាមរយៈការដែលគេធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គនោះគេនឹងបានចម្រុងចម្រើនឡើងនោះគេនឹងបានជោគជ័យឡើងមិនថាស្ថានភាពនៅខាងមុខគេមានស្ថានភាពរបៀបម៉េចមិនថាឧបសគ្គដែលគេត្រូវប្រឈមពិបាកប៉ុណ្ណាប៉ុន្តែព្រះអង្គមានព្រះបន្ទូលថាឲ្យទុកចិត្តលើព្រះបន្ទូលព្រះអង្គដែលផ្ញើនៅនឹងលោកម៉ូសេទុកចិត្តលើព្រះបន្ទូលរបស់ព្រះអង្គដែលព្រះអង្គបានប្រាប់លោកម៉ូសេឲ្យប្រាប់ដល់អ្នករាល់គ្នាព្រះអង្គបានទុកនៅព្រះបន្ទូលរបស់ព្រះអង្គសម្រាប់អស់លោកបងប្អូនទាំងអស់គ្នាដែរហើយខ្ញុំនឹងជួយអស់លោកបងប្អូនទាំងអស់គ្នាឲ្យបានយល់កាន់តែច្បាស់ថែមទៀតដែរនៅក្នុងយ៉ូហានជំពូកទី1ខទី1ទៅដល់ខទី5កាលពីដើមដំបូងបងអស់ព្រះបន្ទូលមានប្រជញ្ញគង់នៅព្រះបន្ទូលគង់នៅជាមួយព្រះជាម្ចាស់ហើយព្រះបន្ទូលជាព្រះជាម្ចាស់ព្រះបន្ទូលគង់នៅជាមួយព្រះជាម្ចាស់កាលពីដើមដំបូងបងអស់អ្វីសពសារពើសុទ្ធតែកើតឡើងដោយសារព្រះបន្ទូលគឺក្នុងបណ្ដាអ្វីដែលកើតមកគ្មានអ្វីកើតមកក្រៅពីព្រះអង្គបង្កើតឡើយព្រះបន្ទូលជាប្រភពនៃជីវិតហើយជីវិតនោះជាពន្លឺបំភ្លឺមនុស្សលោកព្រះបន្ទូលរបស់ព្រះអង្គគឺជាប្រភពនៃជីវិតហើយជីវិតនោះជាពន្លឺបំភ្លឺមនុស្សលោកថ្ងៃនេះខ្ញុំនឹងអានច្រើននៅក្នុងសៀវភៅយ៉ូហានបើយើងសង្ខេបបើខ្ញុំសង្ខេបសភៅយ៉ូហានទាំងមូលឲ្យត្រឹម2ម៉ាត់យ៉ាងខ្លីលោកយ៉ូហានគាត់ចង់សរសេរកត់ត្រាឯកសារទុកនេះផ្ញើទៅបងប្អូនរួមជំនឿផ្សេងទៀតដើម្បីឲ្យអានឲ្យយល់គាត់ចង់ឲ្យគេយល់ពីអីហើយដឹងពីអីបើសិនជាខ្ញុំសង្ខេបឲ្យខ្លីមួយម៉ាត់លោកយ៉ូហានគាត់សរសេរកត់ត្រាទុកនៅអ្វីដែលគាត់បានឃើញអ្វីដែលបានកើតឡើងក្នុងកិច្ចការអត្តកម្បាំងដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គធ្វើកិច្ចការអត្តកម្បាំងមានន័យថាជាកិច្ចការដែលគាត់មិនដែលបានឃើញពីមុនមកហើយព្រះយេស៊ូវគ្រីស្ទព្រះអង្គបានធ្វើកិច្ចការអស្ចារ្យដែលព្រះអង្គបានធ្វើទាំងប្រមាណដែលគាត់មិនដែលគិតថាមនុស្សអាចធ្វើបានហើយគាត់ឃើញព្រះជាម្ចាស់ធ្វើកិច្ចការនេះតាមរយៈព្រះយេស៊ូវគ្រីស្ទគាត់កត់ត្រាកិច្ចការទាំងអស់នេះទុកដើម្បីឲ្យគ្រឹះបរិស័ទទុកចិត្តលើព្រះវិញ្ញាណដ៏វិសុទ្ធទុកចិត្តលើព្រះយេស៊ូវគ្រីស្ទទុកចិត្តលើព្រះបន្ទូលរបស់ព្រះអង្គទោះបីគេឆ្លងកាត់ឧបសគ្គពិបាកយ៉ាងណាក៏ដោយក្នុងជីវិតរបស់ពួកគេដូច្នេះថ្ងៃនេះយើងនឹងសិក្សាច្រើនចេញពីសភៅយ៉ូហានដូច្នេះព្រះអង្គមានព្រះបន្ទូលថាព្រះបន្ទូលរបស់ព្រះអង្គគឺជាប្រភពនៃជីវិតហើយជាជីវិតដែលជាពន្លឺបំភ្លឺផ្លូវមនុស្សលោកមានន័យថានៅក្នុងជីវិតរបស់យើងមានគោលដៅដែលត្រូវទៅខាងមុខយើងចង់ទៅដល់គោលដៅដោយជោគជ័យយើងចង់ទៅដល់គោលដៅទាំងយើងចម្រុងចម្រើនព្រះបន្ទូលរបស់ព្រះអង្គគឺជាប្រភពព្រះបន្ទូលរបស់ព្រះអង្គគឺជាពន្លឺយើងចង់បានជោគជ័យយើងចង់បានចម្រុងចម្រើននៅក្នុងគ្រប់ផ្នែកនៃជីវិតរបស់យើងមើលព្រះបន្ទូលរបស់ព្រះអង្គនៅក្នុងម៉ាថាយជំពូកទី4ខទី44បានចែងថាប៉ុន្តែព្រះយេស៊ូវមានព្រះបន្ទូលតបទៅវិញថាក្នុងគម្ពីរមានចែងថាមនុស្សមិនមែនរស់ដោយសារតែអាហារប៉ុណ្ណោះទេគឺរស់ដោយសារគ្រប់ទាំងព្រះបន្ទូលដែលចេញពីព្រះអស់របស់ព្រះជាម្ចាស់ដែរពេលដែលមានល្បួងព្រះអង្គមានព្យាយាមល្បួងព្រះយេស៊ូវគ្រីស្ទឲ្យព្រះយេស៊ូវគ្រីស្ទធ្វើតាមបំណងចិត្តរបស់មាហើយមានឹងជួយព្រះអង្គឲ្យបានសម្រេចគោលបំណងព្រះអង្គពេលដែលមានល្បួងព្រះអង្គមានថាអូលោកហេវហើយអញ្ចឹងបើលោកជាបុត្រារបស់ព្រះមែនសាក់ធ្វើដុំថ្មនេះឲ្យคลายទៅជានំប៉័ងមើលព្រះអង្គអាចធ្វើបានប៉ុន្តែមិនមែនជាបញ្ហាដែលកើតដែលព្រះអង្គមិនអាចធ្វើបានប៉ុន្តែបញ្ហាគឺព្រះអង្គមិនរស់នៅតាមនិស័យរបស់មា
ព្រះអង្គមិនរស់នៅតាមការស្ដាប់បង្គាប់របស់មារអញ្ចឹងបានព្រះអង្គមានព្រះបន្ទូលថាមនុស្សមិនមែនរស់ដោយសារតែនំប៉័ងទេព្រះអង្គចង់ធ្វើដុំថ្មនោះឲ្យក្លាយជានំប៉័ងក៏បានដែរប៉ុន្តែមនុស្សមិនមែនរស់ដោយសារតែអាហារប៉ុណ្ណោះទេមនុស្សរស់ដោយសារគ្រប់ទាំងព្រះបន្ទូលដែលចេញពីព្រះអង្គរបស់ព្រះជាម្ចាស់ដែរដូច្នេះនៅក្នុងអត្ថបទកាពីក្នុងសភុយូហានហើយនិងសភុម៉ាថាយនេះបានប្រាប់យើងយ៉ាងច្បាស់ព្រះជាម្ចាស់ព្រះអង្គប្រាប់យើងយ៉ាងច្បាស់ថាមនុស្សអាចទ្រទ្រង់ជីវិតរបស់យើងបានតាមរបៀប2យ៉ាងទី1អាហារទី2ព្រះបន្ទូលរបស់ព្រះអង្គខ្ញុំជួយឲ្យលោកបងប្អូនយល់ថាហេតុអីបានយើងត្រូវការអាហារឲ្យលោកបងប្អូនប្រមាណអ្នកដឹងថាយើងត្រូវការអាហារខ្ញុំសួរលេងខ្ញុំដឹងថាឲ្យលោកបងប្អូនជ្រាបបើយើងនៅណាម្នាក់នៅក្នុងបន្ទប់នេះអត់ដឹងថាយើងត្រូវការអាហារនោះយើងអត់មានវត្តមានក្នុងបន្ទប់នេះទេណាមនុស្សយើងត្រូវការអាហារពីព្រោះរូបកាយយើងកើតចេញពីដីពីដើមដំបូងបង្អស់នៃកំណើតរបស់មនុស្សក្នុងព្រះគម្ពីរបានប្រាប់ថាព្រះអង្គបានយកដីមកសូនជាមនុស្សហើយបន្ទាប់ពីព្រះអង្គសូនដីចេញពីមនុស្សហើយព្រះអង្គបានផ្លុំខ្យល់ដង្ហើមខ្ញុំសូមបញ្ជាក់កន្លែងក្នុងព្រះគម្ពីរបានចែងថាព្រះអង្គផ្លុំខ្យល់ដង្ហើមមិនមែនព្រះអង្គផ្លុំខ្យល់អុកស៊ីហ្សែនចូលទៅក្នុងរូបកាយមនុស្សទេពីព្រោះ 3-4 ថ្ងៃមុនព្រះអង្គបានបង្កើតរុក្ខជាតិព្រះអង្គបានបង្កើតពន្លឺព្រះអាទិត្យដើម្បីធ្វើរស្មីសំយោគដើម្បីបង្កើតអុកស៊ីហ្សែនរួចហើយដូច្នេះរូបកាយនេះអត់ត្រូវការអុកស៊ីហ្សែនប៉ុន្តែនៅពេលដែលព្រះអង្គមានព្រះបន្ទូលថាព្រះអង្គផ្លុំខ្យល់ដង្ហើមព្រះអង្គផ្លុំជីវិតនៅពេលដែលព្រះអង្គផ្លុំក្រែកចេញប្រាវមកមកព្រុសមកហ្នឹងដោយទាំងយើងទាំងអស់គ្នាមកដែរអញ្ចឹងបានក្នុងព្រះគម្ពីរចែងថាព្រះអង្គទន្ទឹងរង់ចាំពេលដែលយើងមានវត្តមាននៅលើផែនដីព្រះអង្គរំភើបព្រះអង្គរីករាយតាំងពីមុនពេលយើងកើតនៅក្នុងផ្ទៃម្ដាយមកម្លេះពេលដែលយើងនៅទីអត់កំបាំងបំផុតនៅក្នុងផ្ទៃម្ដាយព្រះអង្គស្គាល់យើងរួចជាស្រេចទៅហើយព្រះអង្គស្គាល់យើងថាយើងរស់នៅតំបន់ណារស់នៅលើដែនដីណាពណ៌សម្បុររបៀបម៉េចកពស់កពររបៀបម៉េចសូម្បីតែចំនួនសក់នៅលើក្បាលរបស់យើងក៏ព្រះអង្គជ្រាបអស់ដែរហេតុអីពីព្រោះព្រះអង្គពេលព្រះអង្គផ្លុំខ្យល់ដង្ហើមទៅកាន់อาดាមដែលជាមនុស្សដំបូងដែលព្រះបានបង្កើតដើម្បីផ្ដល់ពរទៅដល់មនុស្សឲ្យอาดាមហើយនិងនាងអេវ៉ាអាចបង្កើតកូនចៅបានហើយគ្រប់គ្រងលើផែនដីព្រះអង្គទតឃើញអស់លោកបងប្អូនទាំងអស់គ្នាព្រះអង្គជ្រាបពីអស់លោកបងប្អូនទាំងអស់គ្នាព្រះអង្គដឹងអំពីអ្វីដែលព្រះអង្គគ្រងដើម្បីនឹងឲ្យអស់លោកបងប្អូនទាំងអស់គ្នាធ្វើរួចស្រេចទៅហើយអញ្ចឹងបានក្នុងព្រះគម្ពីរចែងថាទួលនីតិរបស់អ្នកដឹកនាំនៅក្នុងក្រុមជំនុំគឺដើម្បីរៀបចំប្រជាជនដល់វិសុទ្ធរៀបប្រជាជនដល់វិសុទ្ធគឺអស់លោកបងប្អូនទាំងអស់គ្នាហើយនឹងខ្ញុំដែរដើម្បីបំពេញមុខងារដែលព្រះអង្គបានគ្រងទុកមានន័យថាព្រះអង្គមានគម្រោងផែនការសម្រាប់យើងម្នាក់ម្នាក់ព្រះអង្គបានមានគោលដៅសម្រាប់យើងម្នាក់ម្នាក់ដើម្បីយើងឆ្ពោះទៅកាន់រួចហើយព្រះដើម្បីយើងអាចទៅដល់ព្រះអង្គចង់ឲ្យយើងទុកចិត្តលើព្រះបន្ទូលរបស់ព្រះអង្គហើយព្រះអង្គចង់ឲ្យយើងភ្លក់រសជាតិនៃជីវិតដែលពេញបរិបូរណ៍ជីវិតដែលព្រះអង្គជួយជីវិតដែលមានជំនួយមកពីព្រះអង្គនៅក្នុងគ្រប់ទាំងស្ថានភាពនៃក្នុងជីវិតរបស់យើងខ្ញុំលើកឧទាហរណ៍មួយទៀតព្រះគម្ពីរបានចែងប្រាប់ថាពេលដែលព្រះអង្គបង្កើតរុក្ខជាតិព្រះអង្គអត់បានមានព្រះបន្ទូលថាឲ្យមានរុក្ខជាតិចោះតែប៉ុណ្្នឹងឯងព្រះអង្គថាដីត្រូវផ្ដល់កំណើតដល់រុក្ខជាតិចូលឲ្យរុក្ខជាតិកើតចេញពីដីមកបើរុក្ខជាតិកើតចេញពីដីមានន័យថារុក្ខជាតិអាស្រ័យទៅលើដីអាស្រ័យជីវិតទៅលើដីអស់លោកបងប្អូនអរគ្នាតន់ណាយើងកើតមកពីព្រះជាម្ចាស់ពេលដែលព្រះអង្គផ្លុំខ្យល់ដង្ហើមយើងក៏រស់នៅត្រូវអាស្រ័យទៅលើព្រះអង្គដែរខ្ញុំឲ្យអស់លោកបងប្អូនសម័យមើលមួយឧទាហរណ៍រុក្ខជាតិមួយដុះចេញពីដីមកហើយចាប់ដើមធំ
ចាប់ផ្ដើមបែកមែកហើយចាប់ផ្ដើមបង្កើតផលផ្លែមានផ្លែមានផ្កាស្រាប់តែថ្ងៃមួយរុក្ខជាតិនោះបាននិយាយទៅកាន់ដីថាដីយើងអរគុណឯងឯងបានជួយយើងយូរមកហើយតាំងពីតូចមករហូតឥឡូវយើងបង្កើតផលផ្លែបានប៉ុន្តែចាប់ពីអំណេះនេះតទៅដីអាយើងចង់ដករឹសយើងចេញពីឯងហើយចាប់ពីពេលនេះតទៅយើងអត់មានអីចាប់ពាក់វវិនគ្នាទៀតទេខ្ញុំសួរមួយមានអីកើតឡើងចំពោះរុក្ខជាតិនោះចំពោះដើមឈើមួយនោះដីនឹងនិយាយថា bye bye and see you soon มันយូរប្រហែលនេះដើមឈើនឹងអាលំក្រាំងហើយដួលងាប់តែម្ដងហើយខ្លាយទៅជាដីដែរពីព្រោះរុក្ខជាតិនោះវាអាស្រ័យជីវិតរបស់វានៅលើដីមនុស្សអាស្រ័យជីវិតរបស់យើងទៅលើផលិតផលដែលចេញពីដីពីព្រះអង្គប្រាប់ថាចូលយកគ្រាប់ទុញជាតិយកមកធ្វើជាអាហារបរិភោគចោះចង់មានសុខភាពល្អដំបូងមានរបស់ខ្ញុំគឺបរិភោគទុញជាតិឲ្យបានច្រើនអូខេពីព្រះក្នុងព្រះគម្ពីរបានប្រាប់ថានោះគឺជាអាហាររបស់មនុស្សយើងចង់យកបន្លែមកហូបក៏បានដែរគ្រាន់ក្នុងចិត្តគំនិតរបស់ខ្ញុំខ្ញុំគិតថាបន្លែវាជាអាហាររបស់គោវាជាប្រភេទអំបូរស្មៅប៉ុន្តែយើងហៅវាថាបបោយបាញ់ឆែវយើងគ្រាន់ដូរពាក្យពីស្មៅទៅជាបបោយបាញ់ឆែវអាហាររបស់យើងតែម្ដងអាហ្នឹងមិនមែនរបស់គោទេខ្ញុំនិយាយលេងទេប៉ុន្តែរូបកាយរបស់យើងអាស្រ័យអាហារដែលចេញពីដីប៉ុន្តែវិញ្ញាណរបស់យើងអាស្រ័យចេញពីព្រះបន្ទូលដែលចេញពីព្រះអស់របស់ព្រះជាម្ចាស់អេមែនយើងអត់អាចអត់បានទេអញ្ចឹងបានក្នុងព្រះគម្ពីរបានប្រាប់ទៅកាន់อาดាមហើយនិងនាងអេវ៉ាថាកុំឲ្យបរិភពពីផ្លែដើមឈើដែលនាំឲ្យស្គាល់ល្អស្គាល់អាក្រក់ដើមឈើនោះមិនមែនគ្រាន់តែស្គាល់ល្អស្គាល់អាក្រក់ប៉ុន្តែដើមឈើនោះជាដើមឈើដែលតំណាងឲ្យដោយការមួយដែលនិយាយថាខ្ញុំអត់ត្រូវការព្រះជាម្ចាស់ខ្ញុំអ្នកកំណត់ស្អីល្អស្អីអាក្រក់ដោយខ្លួនឯងព្រះមេព្រះបន្ទូថាដរាបណាអ្នកហ៊ានកំណត់អ្វីល្អអ្វីអាក្រក់ជ្រើសរើសដើរតាមផ្លូវខ្លួនឯងអ្នកនឹងដាច់ចេញពីខ្ញុំអ្នកនឹងស្លាប់ជាពុំខានមានពេលមួយពស់មកលបួងអេវ៉ាอาดាមឈរមើលសិនហើយឈរមើលចាំមើលអេវ៉ាបេះហូបបេះហូបគាត់ចាំមើលមកស៊ូទៀតមើលដាក់មួយម៉ាត់ទៅអេវ៉ាស្លាប់អត់ដាក់ទៅអត់ស្លាប់អីយ៉ាប្រហែលជាព្រះអង្គមានព្រះបន្ទូខុសឲ្យដឹងហ៎ក្នុងគំនិតរបស់ខ្ញុំอาดាមកំពុងតែធ្វើតេសបើសិនជាងាប់អេវ៉ាងាប់មុនប្តីដ៏ល្អជាទីបំផុតពេលដែលគេចាប់ដាំជ្រើសរើសដាច់ចេញពីព្រះជាម្ចាស់ក្នុងព្រះគម្ពីរចែងថាអំពើបាបបានចូលមកក្នុងលោកីយ៍នេះពួកគេបានដាច់ចេញឆ្ងាយពីព្រះអង្គហើយគេនឹងស្លាប់រូបកាយគេនឹងស្លាប់វិញ្ញាណរបស់គេក៏នឹងស្លាប់ទំនាក់ទំនងរបស់ពួកគេដែលធ្លាប់មានជាមួយព្រះជាម្ចាស់ពីមុនក៏ស្លាប់នៅពេលដែលព្រះអង្គមានព្រះបន្ទូលព្រះបន្ទូលរបស់ព្រះអង្គជាសេចក្តីពិតអ្វីដែលមាព្យាយាមធ្វើគឺធ្វើឲ្យយើងដាច់ចេញពីព្រះបន្ទូលរបស់ព្រះជាម្ចាស់អ្វីដែលមាព្យាយាមធ្វើគឺដាក់សម្ពាធផ្សេងផ្សេងចូលក្នុងជីវិតរបស់យើងដើម្បីឲ្យយើងបែរអារម្មណ៍របស់យើងពីការដែលស្ដាប់ពីព្រះបន្ទូលរបស់ព្រះជាម្ចាស់របៀបយើងឆ្លើយតបទៅកាន់ស្ថានភាពនោះដោយប្រើគំនិតប្រាជ្ញាតខ្លួនឬក៏ប្រើគំរូអ្នកដតីដែលនៅជុំវិញយើងប៉ុន្តែភ្លេចគិតថាតើព្រះបន្ទូលរបស់ព្រះអង្គចែងថាយ៉ាងម៉េចស្អីគេខ្លះដែលជាសម្ពាធអាចជាសម្ពាធនៅជុំវិញជីវិតរបស់យើងស្អីគេខ្លះអាចជាតម្រូវការនៃជីវិតរបស់យើងពីព្រោះតម្រូវការនៃជីវិតរបស់មនុស្សក៏អាចคล้ายទៅជាសម្ពាធនៃជីវិតរបស់មនុស្សដែរនៅពេលដែលខ្ញុំចាប់ផ្ដើមសិក្សាអំពីតម្រូវការរបស់មនុស្សស្អីគេខ្លះ
ញុំចាប់ដើមស្វែងយល់ថាមានអ្នកខ្លះគាត់និយាយថាតម្រូវការរបស់មនុស្សមានធំធំ3យ៉ាងមួយថវិកាអរលោកបងប្អូនប្រមាណអ្នកយល់ស្របជាមួយខ្ញុំថាថវិកាគឺជារឿងសំខាន់បាទខ្ញុំក៏យល់ស្របចឹងដែរបើយើងមិនយល់ស្របទេពេលយើងអត់ថវិកាបានយើងយល់ពីអារម្មណ៍ហ្នឹងថវិកាគឺជារឿងមួយសំខាន់គេនិយាយថាបើមានថវិកាតែអត់សុខភាពឧទាហរណ៍ថាយើងទៅភោជនីយដ្ឋានមួយយើងមានលុយគ្រប់បែបយ៉ាងទាំងអស់ដើម្បីយើងអាចញ៉ាំ steak សាច់គោប្រទេសរបស់អូស្ត្រាលីដែលមានរសជាតិសាច់ទន់ហើយឆ្ងាញ់ប៉ុន្តែពេទ្យប្រាប់យើងថាហាមបរិភោគសាច់យើងអាចអង្គុយនៅលើតុនោះហើយចាំត្រៀមដើម្បីចេញលុយឲ្យអ្នកដតីបរិភោគយ៉ាងឆ្ងាញ់ពិសាទាំងយើងកំពុងបោកភ្នែកម៉ាក់ម៉ាក់មើលហើយហៀរទឹកមាត់ដូច្នេះសុខភាពសំខាន់ទី2ទី3ត្រូវមានទំនាក់ទំនងគ្រួសារទំនាក់ទំនងមិត្តភាពហើយនិងទំនាក់ទំនងខាងអាពាហ៍ពិពាហ៍មនុស្សម្នាក់ម្នាក់គឺត្រូវការកត្តា3នេះនៅពេលដែលខ្ញុំសិក្សាថែមទៀតមានម្នាក់ទៀតគាត់និយាយថាតម្រូវការរបស់មនុស្សមាន4កត្តាលើសពីអកត្តាមួយនឹងមុនទៀតពេលដែលខ្ញុំបន្តសិក្សាថែមទៀតមានម្នាក់ទៀតគាត់ថាមាន5កត្តាដែលសំខាន់ឬតម្រូវការសំខាន់ៗរបស់មនុស្សខ្ញុំបន្តសិក្សាថែមទៀតស្រាវជ្រាវថែមទៀតម្នាក់ទៀតគាត់ថាមាន6កត្តាដែលជាចំណុចសំខាន់របស់មនុស្សខ្ញុំមិនទាន់នឹងបានសិក្សាកត្តាមួយមួយស្អីគេនោះខ្ញុំមានសម្ពាធនៃកត្តាជីវិតរបស់មនុស្សបាត់ហើយពេលដែលខ្ញុំចាប់ដើមសិក្សាថែមទៀតមានម្នាក់ទៀតគាត់និយាយថាមាន7កត្តាដែលជាតម្រូវការរបស់មនុស្សសំខាន់ពេលនោះខ្ញុំក៏ឈប់សិក្សាថែមទៀតពីព្រោះខ្ញុំដឹងថាបើសិក្សាថែមទៀតនឹងមានម្នាក់ទៀតថាមាន8ម្នាក់ទៀតថាមាន9ម្នាក់ថាមាន10ដូច្នេះខ្ញុំនឹង stress ដោយសារកត្តារបស់គេបាត់ហើយមិនទាន់បានសិក្សាពីជីវិតរបស់មនុស្សផងប៉ុន្តែចំណុចមួយដែលសំខាន់គឺនៅពេលដែលខ្ញុំចាប់ដើមសិក្សាអំពីអ្នកណាថាប្រមាណក៏បានដែរពេលដែលខ្ញុំចាប់ដើមសិក្សាថាហេតុអីបានជាគេនិយាយថាមាន3មាន4មាន5មាន6មាន7គេមានចំណុចច្រើនហើយចំណុចតូចច្រើនណាតបមកខ្ញុំស្វែងយល់ថាតាមពិតចំណុចតូចទាំងអស់គ្នាមានទាំងអស់ដូចគ្នាគ្រាន់តែរបៀបដែលគេដាក់វាចូលជាក្រុមវាផ្សេងគ្នាអ្នកខ្លះក៏ដាក់ចូលក្រុមបែបអញ្ចេះមើលឃើញមាន3ចំណុចធំអ្នកខ្លះក៏ដាក់ចូលក្រុមបែបអញ្ចោះមើលឃើញ4មើលឃើញ5មើលឃើញ6មើលឃើញ7ប៉ុន្តែគ្រប់គ្នាតាមពិតគាត់យកពីឫសគល់នៃតម្រូវការតូចច្រើនមែនទែនគ្រាន់ដាក់វាចូលជាក្រុមនៅថ្ងៃនេះខ្ញុំចង់លើកយកតាមមកក្រុមបានហើយយកតាមមួយមកបានហើយពីព្រោះមានអ្នក3 4 5 6 7ខ្ញុំយកអ្នកកដាល5ហើយជាកត្តាមួយដែលគេសិក្សាច្រើនគោលការណ៍របស់លោក Maslow គាត់និយាយអំពីតម្រូវការរបស់មនុស្សខ្ញុំសូមទៅស្លាយមួយតម្រូវការរបស់លោក Maslow គាត់និយាយថាចេះមនុស្សមានតម្រូវការ5យ៉ាងតម្រូវការមួយពាក់ព័ន្ធជាមួយនឹងភាពជោគជ័យនៃគោលបំណងនៃជីវិតបំពេញគោលបំណងនៃជីវិតបំពេញបំណងចិត្តដែលគិតថាមុននឹងស្លាប់គាត់អាចធ្វើអីបានខ្លះមនុស្សមានតម្រូវការដែលធ្វើឲ្យខ្លួនសប្បាយធ្វើឲ្យខ្លួនមានតម្លៃមនុស្សមានតម្រូវការនៃសេចក្តីស្រឡាញ់មនុស្សត្រូវការការរាប់អានមិនថានៅក្នុងស្ថានភាពណាមិនថានៅក្នុងបរិបទណាឬនៅកន្លែងណាទេឲ្យតែមនុស្សទទួលបានអារម្មណ៍ទាំងអស់នេះមនុស្សមានអារម្មណ៍ថាគាត់មានលក្ខណៈដូចគេដែរគាត់មានគាត់ជាមនុស្សដែលស្ថិតនៅក្នុងចំណោមគេដែរគាត់មានអារម្មណ៍ថាគាត់ស្ថិតនៅក្នុងក្រុមណាមួយជាកម្មសិទ្ធិរបស់ក្រុមណាមួយមនុស្សក៏មានតម្រូវការពាក់ព័ន្ធជាមួយនឹងសុវត្ថិភាពមនុស្សក៏មានតម្រូវការពាក់ព័ន្ធជាមួយនឹងរូបកាយរបស់យើងទាំងអាហារទាំងការគេងទាំងកាយគ្រប់បែបយ៉ាងទាំងហាត់ប្រាណទាំងការរកថវិកាគ្រប់បែបយ៉ាង
ប្រសិនបើយើងមើលកត្តាទាំង5ដែលមាននេះខ្ញុំអត់អាចធ្វើឲ្យវាច្បាស់ជាងនឹងឬក៏វាច្រើនជាងនឹងបានប៉ុន្តែកត្តាទាំង5នេះបើសិនបើយើងសិក្សាដោយសារវាជាកត្តាផ្សេងផ្សេងពីគ្នាដើម្បីបង្កើតទៅជាមួយក្រុមមួយក្រុមមួយក្រុមវាមាន4ក្រុមឬ4តម្រូវការធំធំប៉ុន្តែក្នុង4តម្រូវការធំធំនោះវាមានច្រើនទៀតខ្ញុំលើកឧទាហរណ៍មួយតម្រូវការថវិកាគ្រាន់តែក្នុងតម្រូវការថវិកាមួយបែងចែកបានជា3ដោយស្រួលជាទីបំផុតតម្រូវការថវិកាទី1មនុស្សប្រឹងរលុយដើម្បីធ្វើឲ្យបានលុយទិញអាហារមកទ្រទ្រង់រូបកាយទី2មនុស្សព្យាយាមសំរលុយបានហើយចាយហើយសំខ្ញុំដឹងថាអស់លោកបងប្អូនមួយចំនួនអត់ស្គាល់អាពាក្យសំនឹងស្អីគេទេយូរតិចយើងស្គាល់ហើយពាក់ព័ន្ធមួយថវិកាទៀតមនុស្សគិតពីរឿងការដាក់ទុនគាត់ខំប្រឹងរលុយគាត់រលុយបានហើយចាយទៅលើតម្រូវការគាត់ខ្លះហើយសំខ្លះសំបានហើយអ្នកខ្លះគាត់ព្យាយាមដាក់ទុនគាត់ទៅទិញដីមកដុំចោលអញ្ចឹងទៅទុកចោលថ្ងៃណាឡើងថ្លៃចំលក់គាត់ដាក់ទុនអ្នកខ្លះទិញអចលនៈទ្រព្យដូចជាផ្ទះអញ្ចឹងទៅអ្នកខ្លះទិញដូចជាទូរស័ព្ទអញ្ចឹងទៅខ្ញុំនិយាយលេងទេទូរស័ព្ទអត់ដាក់ទុនទេទូរស័ព្ទបថយទុនណាកាត់បថយទុនគ្រាន់តែប៉ុណ្្នឹងមនុស្សប្រឹងរឡើងចង់ដាច់ខ្យល់មនុស្សខំប្រឹងប្រែងមែនទែនអាហ្នឹងខ្ញុំអត់និយាយពីរឿងទំនាក់ទំនងផងទំនាក់ទំនងបើសិនបើយើងការហើយយើងមានទំនាក់ទំនងប្តីប្រពន្ធយើងមានទំនាក់ទំនងជាមួយនឹងបងប្អូនរបស់ប្តីប្រពន្ធរបស់ប្តីយើងឬប្រពន្ធយើងយើងហៅថាសាច់ថ្លៃមានសាច់ថ្លៃហើយសាច់មិនសូវថ្លៃប្រមាណហើយនឹងសាច់ជាងធូរថ្លៃបែងចែកជា3ទៀតខ្ញុំនិយាយលេងទំនាក់ទំនងមិត្តភក្តិទំនាក់ទំនងនៅកន្លែងការងារទំនាក់ទំនងបែបអាជីពយើងមានច្រើនមែនទែននៅក្នុងជីវិតរបស់យើងអស់លោកបងប្អូនដឹងទេតម្រូវការទាំងអស់នេះជាតម្រូវការពិតប្រាកដនៃជីវិតរបស់យើងប៉ុន្តែក៏ជាអាចជាសម្ពាធមកដល់ជីវិតរបស់យើងដែរតើនៅពេលដែលយើងរងសម្ពាធទាំងអស់នោះយើងឆ្លើយតបជាមួយសម្ពាធទាំងអស់នោះដោយរបៀបម៉េចសូមទៅស្លាយមួយទៀតនេះគឺជាកម្មរង្វង់នៃជីវិតរបស់យើងឧទាហរណ៍ថាបើយើងចង់បានជីវិតរបស់យើងដែលពេញបរិបូរយើងចង់បានអញ្ចឹងចុះមិនវិញប្រសិនបើយើងប្រឹងខ្លះល្អខ្លះហើយខ្លះទៀតយើងប្រឹងអត់បានដល់ចំណុចដែលបានល្អឧទាហរណ៍បើយើងនិយាយពីរឿងផ្នែកថវិកាយើងបានច្រើនមែនទែនតរពេលយើងនិយាយពីរឿងផ្នែកទំនាក់ទំនងអាពាហ៍ពិពាហ៍វិញគាត់យើងដើរចូលផ្ទះបើកទ្វារផ្ទះប្រាក់យើងកិច្ចប្រៅអានោះចានវាទៅហោះមកមិញហើយបន្ទាប់មកមានសំឡេងមួយពោលចេញពីក្នុងផ្ទះថាទៅមកពីណាទូរស័ព្ទមិនលើកបាទហើយកិច្ចជាលើកទី2អានោះទូរស័ព្ទបាទខ្ញុំនិយាយលេងអត់ដល់ថ្នាក់ហ្នឹងទេបាទដល់ផ្នែកសុខភាពចុះយើងសម័យមើលបើសិនជានេះជាកម្មឬក៏ជាកង់របស់យានយន្តរបស់យើងជាកង់ម៉ូតូរបស់យើងវិញហើយជីវិតរបស់យើងពេលដែលយើងដល់ខាងផ្នែកថវិកាសបោលុយអត់បញ្ហាឡើងដល់កពស់ប៉ុន្តែដល់ពេលយើងនិយាយពីរឿងសុខភាពនិយាយពីរឿងទំនាក់ទំនងធ្លាក់ចូលមកតោះឧទាហរណ៍ថាហ្នឹងយើងជិះម្នាក់ឯងអត់អីចុះបើសិនបើយើងមានប្រពន្ធហើយមានកូនមកដែរមកគ្រួសារជិះទៅចឹងរហូតយល់វិញខ្ញុំនិយាយហ៎ហើយយើងចាប់ដើមពោលថាជីវិតខ្ញុំមិនបានវេទនាម្លេះតាមពិតយើងមានកត្តាច្រើននៅជុំវិញជីវិតរបស់យើងដែលអាចមានសម្ពាធដែលអាចមានឥទ្ធិពលមកកាន់ជីវិតរបស់យើងទោះបីជាយើងដឹងខ្លួនឬយើងមិនដឹងខ្លួនក្តីកត្តាទាំងអស់នេះតម្រូវការទាំងអស់នេះគឺយើងត្រូវការបំពេញព្រះអង្គគាត់ប្រហារតីដើម្បីបំពេញផ្នែកទាំងអស់នេះនៅក្នុងជីវិតរបស់យើងសូមទៅស្លាយមួយទៀតមនុស្សមួយចំនួនចាប់ផ្ដើមយល់ពេលដែលយើងសម្លឹងមើលជីវិតដោយសារកត្តាមួយចំនួនឬក៏សម្ពាធមួយចំនួនក្នុងជីវិតរបស់យើងមើលមកកាន់ជីវិតរបស់យើងហាក់ដូចជាអត់ដឹងថាផ្លូវណាផ្លូវចេញ
ជីវិតរបស់យើងទាំងមូលដូចថិតនៅក្នុងសួនវង្វេងមួយពេលដែលយើងគិតរកផ្លូវចេញមិនឃើញយើង depress ពេលដែលមនុស្ស depress មនុស្សឆ្លើយតបទៅកាន់ស្ថានភាពនោះផ្សេងផ្សេងពីគ្នាខ្លះឆ្លើយតបដោយកំហឹងខ្លះឆ្លើយតបដោយរបៀបត្រឹមត្រូវខ្លះឆ្លើយតបដោយរបៀបបញ្ចប់ជីវិតពីព្រោះអត់មានផ្លូវចេញនៅក្នុងគំនិតគាត់អត់មានផ្លូវចេញប៉ុន្តែព្រះអង្គទុកផ្លូវចេញគ្រប់ផ្នែកនៃជីវិតរបស់យើងនៅក្នុងសភៅមួយនេះអេមែនសូមតើស្លាយមួយទៀតព្រះអង្គគាត់ប្រហារតីជួយជីវិតរបស់យើងនៅក្នុងផ្នែកណាដែលខ្សោយនៅក្នុងផ្នែកណាដែលយើងក្រាន់បាក់ហើយព្រះមានព្រះបន្ទូលថានៅពេលដែលយើងគ្រប់គ្រងជីវិតរបស់យើងយើងនឹងពិបាកដោះស្រាយប៉ុន្តែបើយើងឲ្យព្រះអង្គជាអ្នកដែលចូលរួមជួយគ្រប់គ្រងជីវិតរបស់យើងពេលដែលយើងអនុញ្ញាតឲ្យព្រះបន្ទូលរបស់ព្រះអង្គជួយជីវិតរបស់យើងព្រះអង្គអាចធ្វើបានទាំងអស់អេមែនហើយព្រះអង្គមានព្រះបន្ទូលថាព្រះអង្គចង់ឲ្យយើងមានជីវិតហើយជាជីវិតពេញបរិបូរណ៍អេមែនដូច្នេះអ្វីក៏ដោយដែលអ្នកធ្វើដោយពឹងអាងលើព្រះបន្ទូលរបស់ព្រះអង្គនោះនឹងបានចម្រុងចម្រើនអេមែនយើងចង់ឲ្យជីវិតរបស់យើងគ្រប់ផ្នែកនៃជីវិតរបស់យើងចម្រុងចម្រើនព្រះបន្ទូលរបស់ព្រះអង្គមានចម្លើយទុកនៅក្នុងព្រះគម្ពីរព្រះបន្ទូលរបស់ព្រះអង្គគឺជាកាតាឡុកនៃជីវិតរបស់យើងអេមែនសូមប្រាប់អ្នកចិត្តខាងយើងថាព្រះបន្ទូលរបស់ព្រះអង្គជាកាតាឡុកនៃជីវិតរបស់យើងព្រះអង្គគាត់ប្រហារតីឲ្យប្រជារាស្ត្រដ៏វិសុទ្ធរបស់ព្រះអង្គគឺអស់លោកបងប្អូនអស់គ្នានិងខ្ញុំឲ្យយើងយល់ពីព្រះបន្ទូលរបស់ព្រះអង្គដូច្នេះដែលសម្ពាធនៃជីវិតកើតមានឡើងឲ្យសម្ពាធដែលកើតមានឡើងនោះចេញប្រកាសចេញនៅព្រះបន្ទូលរបស់ព្រះអង្គជាជាងសម្ពាធកើតឡើងនៅក្នុងជីវិតរបស់យើងយើងនិយាយថាខ្ញុំចប់ហើយខ្ញុំស្លាប់ហើយខ្ញុំគ្មានថ្ងៃងើបរួចទៀតទេខ្ញុំចប់ហើយជាជាងពាក្យអវិជ្ជមានទាំងអស់នោះតើព្រះគម្ពីរចែងយ៉ាងម៉េចដែលព្រះអង្គគាត់ប្រទេសឲ្យយើងបាននិយាយជាមួយស្ថានភាពទាំងអស់នោះព្រះបន្ទូលរបស់ព្រះអង្គពោពេញទៅដោយព្រះបន្ទូលសន្យាយើងត្រូវចេះស្គាល់ព្រះបន្ទូលសន្យារបស់ព្រះអង្គហើយប្រកាសស្របតាមព្រះបន្ទូលសន្យារបស់ព្រះអង្គនៅក្នុងសភៅយ៉ូហានជំពូកទី12ខទី49ព្រះយេស៊ូវគ្រីស្ទព្រះអង្គមានព្រះបន្ទូលទៅកាន់ពួកសិស្សថាចេះពាក្យដែលខ្ញុំបាននិយាយមិនមែនចេញពីមកពីខ្ញុំទេគឺព្រះបិតាដែលបានចាត់ឲ្យខ្ញុំមកព្រះអង្គបង្គាប់ខ្ញុំនៅសេចក្តីដែលខ្ញុំត្រូវនិយាយនិងថ្លែងព្រះអង្គមានព្រះបន្ទូលថាជីវិតរបស់ព្រះអង្គពោពេញដោយការអស្ចារ្យពោពេញទៅដោយការអត់កំបាំងដែលអ្នករាល់គ្នាអត់បានស្គាល់ការអត់កំបាំងដែលអ្នករាល់គ្នាអត់ដែលបានឃើញឥឡូវខ្ញុំបានបើកសម្ដែងឲ្យអ្នករាល់គ្នាបានយល់ហើយបានឃើញប៉ុន្តែខ្ញុំអាចធ្វើកិច្ចការទាំងអស់នឹងបានខ្ញុំនិយាយទៅពោពេញទៅដោយរទ្ធានុភាពខ្ញុំនិយាយទៅពោពេញទៅដោយការប្រោះឲ្យជាខ្ញុំពោខ្ញុំនិយាយទៅខ្ញុំថ្លែងទៅពោពេញដោយការអស្ចារ្យដោយសារខ្ញុំឮពីព្រះវរបិតារបស់ខ្ញុំព្រះយេស៊ូវគ្រីស្ទព្រះអង្គជា model ព្រះអង្គចង់ឲ្យយើងបានភ្លក់រសជាតិការអស្ចារ្យឲ្យពេលដែលយើងនិយាយដោយសារយើងឮពីព្រះបន្ទូលមួយនេះហើយយើងនឹងនិយាយអញ្ចឹងដែរទោះបីជាស្ថានភាពមើលទៅហាក់ដូចជាពិបាកប៉ុន្តែយើងនឹងជ្រើសរើសនិយាយដូចអ្វីដែលព្រះវរបិតាទុកនៅក្នុងសភៅនេះឲ្យយើងនិយាយអេមែនលោកប៉ូលដែលជាសាវកមួយរូបគាត់បាននិយាយថាជាគ្រីស្ទទូតមួយរូបគាត់និយាយនៅក្នុងសភៅមួយកូរិនថូសជំពូកទី2ខទី4គាត់សរសេរសម្បទលើកទឹកចិត្តទៅដល់គ្រីស្ទបរិស័ទដែលរស់ក្នុងទីក្រុងកូរិននិយាយថាពាក្យសម្ដីដែលខ្ញុំនិយាយនឹងប្រកាសមិនមែនជាពាក្យបញ្ចុះបញ្ចូលដល់ប៉ិនប្រសពនោះទេគឺព្រះវិញ្ញាណបានសម្ដែងឫទ្ធានុភាពវិញដើម្បីកុំឲ្យជំនឿរបស់បងប្អូនពឹងផ្អែកលើប្រាជ្ញារបស់មនុស្សលោកតែពឹងផ្អែកលើឫទ្ធានុភាពរបស់ព្រះជាម្ចាស់លោកបងនិយាយថាអ្វីដែលខ្ញុំនិយាយអ្វីដែលខ្ញុំធ្វើដោយសារព្រះវិញ្ញាណដ៏វិសុទ្ធបានបានសម្ដែងដល់ខ្ញុំមិនមែនដោយសារខ្ញុំប្រកែកវោហាការអស្ចារ្យដែលខ្ញុំប្រោះអ្នកជំងឺឲ្យបានជាសះស្បើយ
ដោយសារព្រះវិញ្ញាណដ៏វិសុទ្ធបណ្ដាលចិត្តខ្ញុំឲ្យនិយាយហើយឲ្យប្រកាសហើយការទាំងអស់នោះកើតមានឡើងអស់លោកបងប្អូនអរគ្នាក្នុងជីវិតយើងមានតម្រូវការនៃជីវិតច្រើនណាស់តម្រូវការនៃជីវិតទាំងអស់នោះក៏អាចដាក់ជាសម្ពាធមកកាន់ជីវិតរបស់យើងព្រះអង្គក៏ប្រហាទៅយើងភ្លក់រសជាតិរធានជីវិតដែលពោពេញទៅដោយរធានុភាពជីវិតដែលមានចម្លើយប៉ុន្តែយើងត្រូវប្រកាសស្របតាមអ្វីដែលយើងឮពីព្រះបន្ទូលរបស់ព្រះអង្គចែងអេមែននៅក្នុងសភៅយ៉ូហានចំពុកទី1ខទី14ព្រះបន្ទូលកើតមកជាមនុស្សហើយគង់នៅក្នុងចំណោមបងប្អូនយើងបានឃើញសិរីរុងរឿងរបស់ព្រះអង្គជាសិរីរុងរឿងនៃព្រះបត្រាតែមួយគត់ដែលមកពីព្រះបិតាព្រះអង្គពោពេញទៅដោយព្រះគុណនិងសេចក្តីពិតព្រះបន្ទូលបានកើតមកជាមនុស្សព្រះបន្ទូលគប់បហារតីគង់នៅជាមួយយើងពេលដែលពួកសាវករបស់ព្រះអង្គមុននឹងចេញទៅធ្វើកិច្ចការដែលព្រះអង្គប្រាប់ឲ្យគេធ្វើគេបានរងចាំព្រះវិញ្ញាណដ៏វិសុទ្ធដើម្បីបំពេញក្នុងជីវិតរបស់ពួកគេដើម្បីទទួលព្រះប្រាជ្ញាញាណពីព្រះវិញ្ញាណដ៏វិសុទ្ធដើម្បីដឹងនូវអ្វីដែលគេត្រូវនិយាយអ្វីដែលត្រូវគេប្រកាសពីព្រោះគេចង់ឮពីព្រះជាម្ចាស់ផ្ទាល់ខ្ញុំសូមប្រាប់អស់លោកបងប្អូនអរគ្នាថាព្រះអង្គទុកព្រះបន្ទូលរបស់ព្រះអង្គនៅក្នុងសភៅនេះអ្វីដែលយើងត្រូវធ្វើគឺយើងត្រូវស្វែងយល់ស្អីគេខ្លះព្រះអង្គបានមានព្រះបន្ទូលនៅក្នុងសភៅនេះហើយព្រះអង្គនឹងរំលឹកយើងនៅក្នុងសភៅ1ពេត្រុសជំពូកទី1ខទី23ព្រះជាម្ចាស់បានប្រោះបងប្អូនឲ្យកើតជាថ្មីមិនមែនដោយពូជដែលតែងតែរលួយទេគឺពូជដែលមិនចេះរលួយដោយសារព្រះបន្ទូលរបស់ព្រះជាម្ចាស់ព្រះបន្ទូលនឹងផ្ដល់ជីវិតហើយស្ថិតស្ថេរដរាបអស្ថិតស្ថេរជាដរាបព្រះអង្គគប់ប្រហារតីឲ្យអ្វីដែលយើងធ្វើនៅស្ថិតស្ថេរដោយសាររធានុភាពនៃព្រះបន្ទូលរបស់ព្រះអង្គខ្ញុំសូមប្រាប់អស់លោកបងប្អូនពីប្រវត្តិបន្តិចសូមទៅស្លាយមួយទៀតអស់លោកបងប្អូនទាំងអស់គ្នាបានយល់អំពីរធានុភាពនៃព្រះបន្ទូលរបស់ព្រះអង្គដូច្នេះដើម្បីឲ្យពេលក្រោយពេលដែលយើងអានព្រះគម្ពីរពេលដែលយើងកាន់ព្រះគម្ពីរមុនពេលដែលយើងអានយើងគ្រាន់មានព្រះគម្ពីរនៅក្នុងដៃយើងអរគុណព្រះអង្គយើងអរគុណព្រះអង្គឥឡូវខ្ញុំប្រាប់ប្រវត្តិបន្តិចក្នុងឆ្នាំម្ដុំ1400មុនគ្រិស្តសករាជព្រះអង្គបានត្រាស់ហៅបុរសម្នាក់ឈ្មោះម៉ូសេដើម្បីដឹកនាំជនជាតិអ៊ីស្រាអែលចេញពីស្រុកអេស៊ីបទៅកាន់ដែនដីសន្យាដែលព្រះបានត្រាស់ហៅឲ្យគេទៅកាន់ប៉ុន្តែពេលដែលព្រះអង្គបានហៅលោកម៉ូសេព្រះអង្គបានត្រាស់ហៅលោកម៉ូសេដើម្បីប្រើប្រាស់គាត់ព្រះអង្គបានប្រាប់គាត់នៅអ្វីដែលព្រះអង្គគាត់បានទេឲ្យគាត់សរសេរហើយគាត់បានសរសេរសភៅ5ដំបូងគេបំផុតនៅក្នុងព្រះគម្ពីរហើយនឹងក្រឹតវិន័យទាំង10អញ្ចឹងបានជាព្រះអង្គមានព្រះបន្ទូលទៅកាន់លោកយូស្វេថាត្រូវអានក្រឹតវិន័យដែលយើងឲ្យទៅម៉ូសេអានហើយគិតទាំងយប់ទាំងថ្ងៃបើអានហើយធ្វើតាមតើអ្វីដែលយើងបានប្រាប់ទៅម៉ូសេហើយធ្វើតាមហ្នឹងអ្វីក៏ដោយដែលអ្នកធ្វើនឹងបានជ័យជំនះជានិច្ចដូច្នេះលោកយូស្វេគាត់អានព្រះបន្ទូលដែលព្រះអង្គបានឲ្យទៅលោកម៉ូសេលោកយូស្វេគាត់ធ្វើតាមហើយដឹកនាំជនជាតិអ៊ីស្រាអែលឲ្យធ្វើតាមយើងឃើញថាអំឡុងពេលនឹងរហូតមកដល់ឆ្នាំម្ដុំឆ្នាំ0គ្រិស្តសករាជទៅដល់3នៃគ្រិស្តសករាជព្រះអង្គបានប្រើប្រាស់មនុស្សនិងព្យាការីស្ដាច់ផ្សេងៗទៀតសរសេរ39សភៅឬ39កាន់ផ្សេងទៀតនៃអ្វីដែលព្រះអង្គគប់បហាតីឲ្យគេសរសេរព្រះគម្ពីរកើតមានឡើងមិនមែនដោយសារគំនិតរបស់មនុស្ស
ៅក្នុងសភៅមួយធីម៉ូថេបានប្រាប់ថាព្រះគម្ពីរបានកើតឡើងដោយសារព្រះវិញ្ញាណដ៏វិសុទ្ធបណ្ដាគេឲ្យតាក់តែងឡើងជាព្រះបន្ទូលសម្រាប់អប់រំសម្រាប់ទូន្មានសម្រាប់ប្រៀនប្រដៅជាព្រះបន្ទូលដែលជួយគេឲ្យបានចម្រើនឡើងផុតពីនឹងមកទៀត30ឆ្នាំក្រោយព្រះអង្គបានប្រើប្រាស់ពួកសាវករបស់ព្រះអង្គសរសេរសពតហើយនឹងលើកទៅចិត្តទៅដល់គ្រូបរិស័ទផ្សេងទៀតសពតច្រើនមែនទែនប៉ុន្តែក្នុងចំណោមសពតដ៏ច្រើននោះមាន27ដែលនៅក្នុងឆ្នាំ1000នៃគ្រិស្តសករាជក្រុមពួកសាវកបានជួបជុំគ្នាទាំងអស់ហើយសម្រេចថាសភៅណាខ្លះដែលយើងត្រូវប្រមូលទុកដើម្បីចងក្រងជាឯកសារម្ដុំដែលជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ទាំងអ្វីដែលកើតឡើងមុនសម័យព្រះគ្រីស្ទហើយនិងក្រោយសម័យព្រះគ្រីស្ទតើសពតណាខ្លះឯកសារណាខ្លះដែលយើងត្រូវយកទុកគេសម្រេចចិត្តថាគេទុក66កាន់ឬ66សភៅហើយគេដាក់វាចូលគ្នាបង្កើតបានជាព្រះគម្ពីរមួយក្បាលនេះអានឹងកើតឡើងនៅក្នុងឆ្នាំ1000នៃគ្រិស្តសករាជប៉ុន្តែខ្ញុំសូមប្រាប់ថាមុនដល់1000នៃគ្រិស្តសករាជមានអីខ្លះកើតឡើងមុនសម័យសូមទោសបន្ទាប់ពីសម័យលោកម៉ូសេមានសង្គ្រាមច្រើនមែនទែនកើតមានឡើងទាំងនៅក្នុងស្រុកអ៊ីស្រាអែលទាំងតំបន់ផ្សេងៗទោះបីជាអាណាចក្រអ៊ីស្រាអែលបែកចែកទៅជា2ទៅជាអាណាចក្រអ៊ីស្រាអែលហើយនិងអាណាចក្រយូដាប៉ុន្តែព្រះបន្ទូលរបស់ព្រះអង្គមានអ្នកដែលរក្សាទុកមានអ្នកដែលទោះបីជាបាត់បង់ជីវិតគាត់ត្រូវទុកមួយស្លឹកហ្នឹងគាត់ត្រូវទុកឯកសារមួយហ្នឹងគាត់ត្រូវទុកកាន់កាពីមួយហ្នឹងនៅសម័យនោះគេមានជាលក្ខណៈស្បែកសត្វហើយគេបានសរសេរវាហើយដល់លើស្បែកសត្វចាលើស្បែកសត្វភាសាអង់គ្លេសហៅថា scroll គេរក្សាវាទុកទោះបីជាមានសង្គ្រាមប៉ប៉ុណ្ណាក៏ដោយទោះបីមានស្ថានភាពតានតឹងប៉ុណ្ណាក៏ដោយគេរក្សាវាទុកគេរក្សាវាទុកឆ្លងកាត់1400ឆ្នាំមុនគ្រិស្តសករាជហេតុអីពីព្រោះគេភ្លក់រសជាតិថានៅក្នុងព្រះបន្ទូលនឹងពោពេញទៅដោយរាធានុភាពនៅក្នុងព្រះបន្ទូលនឹងជួយឲ្យគេបានរួចជីវិតអញ្ចឹងបានជាគេការពារឲ្យគេទុកនៅសម័យព្រះយេស៊ូវគ្រីស្ទ30ឆ្នាំនៃគ្រិស្តសករាជ30ឆ្នាំ30នៃគ្រិស្តសករាជនៅពេលដែលគ្រិស្តបរិស័ទចាប់ដើមពួកសាវកចាប់ដើមសរសេរសពតដើម្បីលើកទឹកចិត្តគ្រិស្តបរិស័ទជាច្រើនពួកគេជួបការបៀតបៀនច្រើននៅក្នុងចន្លោះរវាងឆ្នាំ34ដល់ឆ្នាំ36ដូចខ្ញុំបានចែកចាយកាលពីប្រមាណសប្តាហ៍មុនគ្រិស្តបរិស័ទក្នុងទីក្រុងយេរូសាឡិមដំបូងចាប់ដើម500នាក់ក្រោយមកសល់តែ120នាក់ក្រោយមកទៀតមនុស្សមកទីក្រុងពាក់កណ្ដាលទីក្រុងបានឮដំណឹងល្អហើយជឿលើព្រះអង្គនៅសម័យនោះបើតាមការសិក្សាចក្រភពរ៉ូមទាំងមូលដែលគ្រប់គ្រងនៅតំបន់នោះមានខ្ទង់ប្រហែលជា 5. កន្លះទៅ6លាននាក់តែប៉ុណ្ណោះដែលស្ថិតនៅក្នុងឥទ្ធិពលរបស់រ៉ូម៉ាំងគ្រឹះបរិស័ទបើយើងប្រៀបធៀបនៅសម័យនោះតាមចំនួនដែលព្រះគម្ពីរបានប្រាប់ស្មើនឹងចំនួន 0.0% 0.0% នៃចំនួនគ្រឹះបរិស័ទដែលជឿលើព្រះអង្គដែលដើរតាមព្រះអង្គរ៉ូមបន្តវៀតទីរ៉ូមចាប់ដើមចាប់យកប្រទេសផ្សេងផ្សេងទៀតដើម្បីធ្វើជាអាណានិគមរបស់ខ្លួនចាប់ជនជាតិផ្សេងមកធ្វើជាទាសករអញ្ចឹងបានក្នុងព្រះគម្ពីរចែងថាចូលប្រព្រឹត្តល្អចំពោះជនបរទេសពីព្រោះជនបរទេសនៅសម័យនោះហើយជនបរទេសនៅសម័យយើងខុសគ្នាជនបរទេសសម័យយើងគឺជាជនបរទេសដែលជានាយទុនចូលមកដាក់ទុនរស់ស៊ីប៉ុន្តែសម័យនោះជនបរទេសគឺជាទាសករដែលរ៉ូមចាប់យកមកដើម្បីនឹងកសាងផ្លូវធ្វើជាប្រព័ន្ធធារាសាស្ត្រហើយនឹងប្រព័ន្ធពាណិជ្ជសាស្ត្រឆ្លងពីចក្រភពរ៉ូមទៅកាន់តំបន់ផ្សេងផ្សេងទៀតនៅក្នុងអឺរ៉ុបតំបន់ទាំងអស់នោះคล้ายទៅជាតំបន់ពេលបច្ចុប្បន្ននេះคล้ายទៅជាតំបន់ទេសចរប៉ុន្តែរ៉ូមចាប់ដើមចាប់ទេសចរមកច្រើនមែនទែនប
ប៉ុន្តែនៅពេលដែលរ៉ូមពង្រីកដែនដីកាន់តែច្រើនគ្រឹះបរិស័ទកាន់តែផ្សាយដំណឹងល្អកាន់តែខ្លាំងហេតុអីបានជាគេនាំគ្នាផ្សាយដំណឹងល្អហេតុអីបានគេព្យាយាមទន្ទេញសពតរបស់ពួកគ្រីស្ទូតសេចក្តីបង្រៀនរបស់ពួកសាវកប្រាប់ទៅកាន់ទេសកលទោះបីជាមានការបៀតបៀនយ៉ាងណាក៏ដោយគេព្យាយាមលាក់សពតនោះគេព្យាយាមលាក់អត្ថបទគម្ពីរមួយនោះគេលាក់នៅអ្វីដែលលោកម៉ូសេបាននិយាយដោយសារគេឃើញរាធានុភាពនៅក្នុងព្រះបន្ទូលរបស់ព្រះអង្គជាព្រះបន្ទូលដែលពោពេញទៅដោយការអស្ចារ្យជាព្រះបន្ទូលដែលនាំឲ្យគេមានជីវិតជាព្រះបន្ទូលដែលបំភ្លឺផ្លូវរបស់ពួកគេទោះបីជារងបញ្ហារងការបៀតបៀនរងការគំរាមកំហែងទោះបីជាដល់ជីវិតក៏គេជ្រើសរើសរក្សាព្រះបន្ទូលរបស់ព្រះអង្គឆ្នាំ70រ៉ូមចាប់ផ្ដើមពង្រីកអាណាចក្ររបស់ខ្លួនដែលសរុបនៅក្នុងមនុស្សនៅក្នុងតំបន់នៃការមើលថែរបស់ខ្លួនការគ្រប់គ្រងរបស់ខ្លួនមានដល់19លាននាក់ពេលនោះគ្រឹះបរិស័ទកើនឡើងពី 0.03 ទៅ 0.05 ពេលរ៉ូមវាទីកាន់តែខ្លាំងកើនឡើងរហូតទៅដល់35លាននាក់គ្រឹះបរិស័ទពេលនោះមាន 3.5% អសំតោគ្រឹះបរិស័ទមាន 3.5 លាននាក់ដូច្នេះស្មើ 10% នៅក្នុងឆ្នាំ1300ជាឆ្នាំដែលអសុំទោសជាឆ្នាំ300នៃគ្រិស្តសករាជជាឆ្នាំដែលគ្រូបោសាត់ឡើងដល់1000នាក់អសុំទោសឡើងដល់ 10% ខ្ញុំលេខច្រើនពេកខ្ញុំចង់វែងពេលដែលគ្រូបោសាត់ឡើងដល់ 10% ជាពេលដែលគេចាប់ផ្ដើមមានការបៀតបៀនដែលចក្រភពរ៉ូមចាប់ផ្ដើមប្រកាសជាសាធារណៈថាគ្រប់ទាំងឯកសារដែលពាក់ព័ន្ធជាមួយនឹងសេចក្តីបង្រៀនរបស់លោកយេស៊ូវអ្នកភូមិណាសារ៉េតហើយនឹងសេចក្តីបង្រៀនសាសនាទាំងប្រមាណដែលពីមុនមកត្រូវដុតចោលទាំងអស់លែងខ្វល់ពេលនោះគ្រឹះបរិស័ទឡើងរហូតដល់ 50% បៀតបៀនកាន់តែខ្លាំងឡើងពី10មុនពេលបញ្ជាសម្លាប់មុនពេលបញ្ជាដុតចោលទាំងអស់មាន 10% ពេលដែលចេញបញ្ជាហើយឡើង 50% នៃគ្រឹះបរិស័ទដែលស្ថិតនៅក្នុងតំបន់ឥទ្ធិពលរបស់រ៉ូម៉ាំងទាំងអស់ហេតុអីពីព្រោះគ្រឹះបរិស័ទនៅសម័យនោះរក្សានៅព្រះបន្ទូលរបស់ព្រះអង្គនៅក្នុងជីវិតរបស់ពួកគេគេឃើញពីការអស្ចារ្យក្នុងជីវិតរបស់ពួកគេគេភ្លក់រសជាតិអំពីអ្វីដែលព្រះអង្គជួយពួកគេដូច្នេះគេរក្សាព្រះបន្ទូលនេះមិនមែនគ្រាន់តែសម្រាប់ជំនាន់របស់ពួកគេប៉ុន្តែមកដល់ជំនាន់យើងថែមទៀតនៅក្នុងឆ្នាំ1450ពេលនោះគ្រឹះបរិស័ទចាប់ផ្ដើមមានសេរីភាពបន្តិចគ្រឹះបរិស័ទចាប់ផ្ដើមចង់បានព្រះបន្ទូលរបស់ព្រះអង្គម្នាក់ចង់បានហើយពេលនោះគេអត់មានការបៀតបៀនតំបន់មួយចំនួនអត់មានការបៀតបៀនដូច្នេះគ្រឹះបរិស័ទអង្គុយចម្លងព្រះគម្ពីរទាំងមូលដោយដៃអ្នកណាគេចង់បានព្រះបន្ទូលរបស់ព្រះជាម្ចាស់អង្គុយចម្លងបុរសម្នាក់នៅក្នុងឆ្នាំ1450នោះគាត់បានសម្រេចចិត្តថាគាត់ចង់ធ្វើពុម្ពអក្សរអញ្ចឹងគាត់យកដែកមកធ្វើជាពុម្ពអក្សរគាត់ចំណាយពេល5ឆ្នាំដើម្បីធ្វើពុម្ពអក្សរគ្រប់ទាំងអក្សរទាំងអស់សម្រាប់ព្រះគម្ពីរទាំងមូលដើម្បីអ្នកណាគេចង់បានព្រះគម្ពីរយកពុម្ពអក្សរនឹងមកជ្រលក់ជាមួយនឹងទឹកពណ៌ខ្មៅយកមកបោះលើกระดาษដែលយើងហៅថាបោះពុម្ពជាលើកដំបូងបំផុតនៅក្នុងប្រវត្តិសាស្ត្រមនុស្សជាតិដែលមនុស្សមានឧបករណ៍បោះពុម្ពហេតុផលដែលគេបោះពុម្ពដំបូងគេបំផុតគឺដើម្បីបោះពុម្ពព្រះបន្ទូលរបស់ព្រះជាម្ចាស់ដូច្នេះនៅពេលអស់លោកបងប្អូនទាំងអស់គ្នាសប្តាហ៍ថ្ងៃពេលដែលយើងទៅកន្លែងម៉ាស៊ីនកូពីពេលដែលយើងឃើញម៉ាស៊ីនកូពីយើងត្រូវអរគុណព្រះជាម្ចាស់
ដែលយើងមានម៉ាស៊ីន copy នេះដោយសារឆ្នាំ1450មានអ្នកដែលព្យាយាមបង្កើតបច្ចេកវិទ្យាមួយនេះដើម្បីបោះពុំព្រះបន្ទូលរបស់ព្រះអង្គដែលមិនមែនគ្រាន់តែសម្រាប់ជំនាន់របស់ពួកគេប៉ុន្តែសម្រាប់ជំនាន់របស់ផ្សេងផ្សេងទៀតដែរឆ្នាំ1635បុរសម្នាក់បានសម្រេចចិត្តថាភាសាមិនគួរទុកតែភាសាក្រិចហើយភាសាហេប្រឺទេគួរបកទៅភាសាផ្សេងទៀតដូច្នេះភាសាដំបូងដែលចាប់ដើមបកចេញទៅគឺភាសាអង់គ្លេសក្នុងឆ្នាំ1960ខ្ញុំសុំខា300ឆ្នាំក្រោយមកទៀតមិនដឹងជាបកប្រែទៅប្រទេសណាខ្លះទេប៉ុន្តែ3ឆ្នាំក្រោយមក300ឆ្នាំក្រោយមកបន្ទាប់ពីបកភាសាអង់គ្លេសនោះក្នុងឆ្នាំ1890បេសកជនមកក្រុមចូលមកក្នុងប្រទេសកម្ពុជាព្យាយាមបកប្រែកូពីចូលមកជាភាសាខ្មែរចូលមកបានមួយឆ្នាំបកបានសភៅលូកាមួយហើយសភៅលូកានេះសមាគមព្រះកូពីបករក្សាទុកភាសាខ្មែរក្នុងឆ្នាំ1899ហើយសមាគមព្រះកូពីបានយកមកលក់នៅក្រុមជំនុំជីវិតថ្មីដែរហើយបោះពុំតែប្រមាណក្បាលទេក្រុមជំនុំយើងទិញបាន2-3ក្បាលទុកដែរពេលដែលខ្ញុំអានអក្សរព្រះកូពីនៅក្នុងសភៅលូកាឆ្នាំ1899ជាភាសាខ្មែរខ្ញុំសូមសារភាពខ្ញុំអានបដាខ្ញុំប្រកបបដាដោយសារភាសាខ្មែរនោះវាជាភាសាខ្មែរចាស់ភាសាខ្មែរនោះរបៀបគេប្រកបដូចឧទាហរណ៍ដោយយើងដាក់ដសអោនិងយសម័យនោះគេហៅដសអោជើងយអានឹងដោយរបៀបដែលគេហៅខ្ញុំអានបដាខ្ញុំប្រកបបដាហើយដើម្បីជាយាមយល់បដាឆ្នាំ1923ក្រុមបេសកជនមកក្រុមទៀតចូលមកក្នុងស្រុកខ្មែរឈ្មោះថានិកាយ CMA ហើយនិកាយ CMA មានទើសដល់សពថ្ងៃដែលព្យាយាមចេញមកផ្សាយនឹងល្អហើយក៏ព្យាយាមសហការជាមួយនឹងសមាគមព្រះកម្ពីដើម្បីបកប្រែកម្ពីជាភាសាខ្មែរដែរសពថ្ងៃនិកាយ CMA នៅមាននៅស្រុកខ្មែរទាំងនិកាយ CMA ខ្មែរហើយនិងនិកាយ CMA វៀតណាមដែរព្រោះនិកាយ CMA នេះបានចូលមកក្នុងប្រទេសវៀតណាមផ្សាយនឹងល្អក្នុងប្រទេសវៀតណាមដែរសពថ្ងៃមាននៅស្រុកខ្មែរយើងមានទាំងពីរនៅក្នុងឆ្នាំ1930ដល់34ក្រុមអ្នកដែលបកប្រែកម្ពីបានបកប្រែកម្ពីសម្ព័ន្ធមេត្រីថ្មីហើយទាំងស្រុងនៅក្នុងឆ្នាំ1954បកប្រែព្រះគម្ពីរទាំងមូលដែលយើងឃើញថាជាព្រះគម្ពីរក្រហមដែលយើងសពថ្ងៃយើងនៅប្រើដែលព្រះជាម្ចាស់មានព្រះបន្ទូលថាអញនឹងផ្ដល់ពរដល់ឯងទាំងអស់គ្នាអញនឹងមើលថែរក្សាកូនចៅរបស់ឯងទាំងអស់គ្នាភាសាខ្មែរយើងបច្ចុប្បន្នយើងគ្រាន់ឮព្រះអង្គមានព្រះបន្ទូលថាអញនឹងផ្ដល់ពរដល់ឯងអស់គ្នាយើងគ្រាន់តែមិនបាច់ក៏បានទេព្រះអង្គអើយតាមពិតនៅសម័យនោះភាសានឹងវាជារឿងសាមញ្ញអ្នកធំនិយាយទៅកាន់អ្នកតូចគឺជារឿងសាមញ្ញប៉ុន្តែភាសាយើងពេលបច្ចុប្បន្នអ្នកធំនិយាយទៅកាន់អ្នកតូចប្រើពាក្យថាយើងអញ្ចឹងបានព្រះជាម្ចាស់ព្រះអង្គមានព្រះបន្ទូលថាយើងនឹងផ្ដល់ពរដល់អ្នករាល់គ្នាហើយយើងថាព្រះអង្គមានព្រះបន្ទូលអញ្ចឹងមកមានថៃតែប៉ុណ្ណឹងទូកុំយកបាត់ហើយហើយទីចាប់ដើមបកប្រែនៅវៀតណាមអញ្ចឹងបានស្អីក៏ដោយឪព្រះយេស៊ូវព្រះយេស៊ូវមានវបន្ទាប់មកដោយសារមានកំណែតម្រង់ទៅលើការប្រកបការមួយចំនួនក្នុងឆ្នាំ1960មានការស្នើសុំដើម្បីកែសម្រួលទៅលើភាសាខ្មែរពេលដែលគេគណៈពេលដែលគេចំណាយពេលនៃការកែសម្រួលចិត្តហើយក្នុងឆ្នាំ1975រដូវពេលដែលរបបខ្មែរក្រហមចូលមកដល់ព្រះកូពីត្រូវបានបំផ្លាញខ្ទេចទាំងអស់អ្វីដែលគេធ្លាប់ធ្វើពីមុនមកត្រូវបានអាសាបង់លើកលែងតែកូពីក្រហមមួយគត់ដែលបោះពុំហើយក្នុងឆ្នាំ1954ប៉ុន្តែការកែសម្រួលសភៅតែមួយក្បាលគត់ដែលរួចខ្លួនដែលអាចរក្សាបានគឺសភៅម៉ាថាយមានគេយកសភៅម៉ាថាយរត់ទៅដល់អង់គ្លេសសភៅម៉ាថាយមានឱកាសទៅដល់អង់គ្លេសក្នុងឆ្នាំ1985ការបកប្រែនេះរៀបចំសារជាថ្មីប៉ុន្តែធ្វើនៅប្រទេសបារាំង
បន្ទាប់មកទៀតបានសម្រេចហើយនៅក្នុងសម្ព័ន្ធមេត្រីថ្មីក្នុងឆ្នាំ1992-1993មើលការងារបកប្រែនឹងសារជាថ្មីទាំងអស់ឆ្នាំ2005ព្រះគម្ពីរចាប់ដើមមានការបកប្រែជាព្រះគម្ពីរសម្រាយសារជាថ្មីដើម្បីដាក់ឲ្យមានការប្រើប្រាស់ដូច្នេះចាប់ពីនោះមកយើងមានព្រះគម្ពីរតាមសមាគមព្រះគម្ពីរយើងមានព្រះគម្ពីរក្រហមព្រះគម្ពីរការបកប្រែឆ្នាំ1954ហើយនឹងព្រះគម្ពីរដែលបកប្រែក្នុងឆ្នាំកែសម្រួលកែសម្រាយសម្រាយហើយក្នុងឆ្នាំ2005នោះគឺជាព្រះគម្ពីរដែលខ្ញុំចម្រើនឡើងជាមួយជាព្រះគម្ពីរដែលខ្ញុំអានហើយព្រះគម្ពីរសម័យនោះនៅពេលដែលគេកែសម្រួលគេដូរពាក្យមួយចំនួនសភៅមួយចំនួនដូចចវាយគេដូរវីរៈជនពេលដែលខ្ញុំអានសភៅចវាយខ្ញុំច្រឡំថាវីរៈជនពីព្រោះសភៅនោះគេដូរចំណងជើងអញ្ចឹងលុបក្បាត់សពថ្ងៃសភៅនោះគេបកប្រែថាកំណើតពិភពលោកអញ្ចឹងបានអស់លោកបងប្អូនអាសាឃើញខ្ញុំអានព្រះគម្ពីរឈ្មោះគម្ពីរមួយចំនួនខ្ញុំហៅឈ្មោះព្រះគម្ពីរខុសដោយសារខួរក្បាលខ្ញុំព្យាយាមចាំអាចាស់ផងចាំអាថ្មីផងហើយចាំអង់គ្លេសមួយទៀតអញ្ចឹងពេលខ្លះចង់វែងឈ្មោះមកដល់សប្តាហ៍នេះ2019សមាគមព្រះគម្ពីរបានបោះព្រះគម្ពីរថ្មីដែលជាសម្រាយទៅលើភាសាខ្មែរមកដល់ភាសាខ្មែរបច្ចុប្បន្នជាព្រះគម្ពីរដែលមានការបកប្រែច្បាស់ហើយល្អងាយស្រួលយល់ងាយស្រួលអានអស់លោកបងប្អូនអាចកម្មង់បាននៅចុងខែនេះខ្ញុំសុំសមាគមព្រះគម្ពីរមកលក់កូពីនៅក្រុមជំនុំជីវិតថ្មីទៀតប្រែខ្ញុំប្រាប់ទាំងអស់នេះមិនមែនដើម្បីផ្សាយពាណិជ្ជកម្មពីព្រោះមានសមាគមផ្សេងផ្សេងទៀតដែលបង្កើតព្រះគម្ពីរដែរថ្មីថ្មីនេះតែមានសមាគមមួយបង្កើតកូពីមួយផ្សេងទៀតប៉ុន្តែអត្តន័យដដែលទេគ្រាន់តែការប្រើប្រាស់ភាសាមានការបកស្រាយផ្សេងផ្សេងពីគ្នាប៉ុន្តែអត្តន័យដដែលឯដដែលអត់មានអីខុសឆ្គងទេគ្រាន់តែជាការបកប្រែមួយផ្សេងទៀតហេតុអីបានខ្ញុំប្រាប់កិច្ចការទាំងអស់នេះទៅកាន់អស់លោកបងប្អូនទាំងអស់គ្នាហេតុអីបានខ្ញុំចំណាយពេលប្រាប់ពីប្រវត្តិអ្វីខ្លះដែលបានកើតឡើងក្នុងប្រវត្តិទាំងប្រវត្តិនៅអន្តរជាតិទាំងប្រវត្តិនៅក្នុងស្រុកខ្មែរខ្ញុំចង់ប្រាប់អស់លោកបងប្អូនទាំងអស់គ្នាថាព្រះបន្ទូលនេះជាព្រះបន្ទូលដែលបំផ្លាស់បំប្រែជីវិតរបស់អ្នកទាំងអស់នោះនៅសម័យនោះអញ្ចឹងបានជាគេសុកចិត្តយកជីវិតរបស់ពួកគេពាំងដើម្បីការពារព្រះបន្ទូលរបស់ព្រះអង្គគេសុកចិត្តលះបង់ធនធានទោះបីជាត្រូវរត់ដល់បារាំងរត់ដល់អង់គ្លេសរត់មកវៀតណាមរត់មកខ្មែរសមាគមព្រះគម្ពីរនៅតែបន្តអភិវឌ្ឍនៅតែបន្តចំណាយថវិកាចំណាយពេលវេលាដើម្បីរក្សាព្រះបន្ទូលមួយក្បាលនេះដែលនៅក្នុងឆ្នាំ1000ក្រុមគ្រឹះបរិស័ទសម្រេចចិត្តថានេះជាព្រះបន្ទូលរបស់ព្រះជាម្ចាស់បន្ទាប់ពីគេថ្លឹងថ្លែងព្រះគម្ពីរសញ្ញាចាស់ព្រះគម្ពីរសញ្ញាថ្មីសម្បត់របស់ពួកសាវកសិក្សាចូលគ្នាសិក្សាពីព្រះបន្ទូលសន្យារបស់ព្រះជាម្ចាស់ស្អីគេខ្លះដែលព្រះអង្គបានធ្វើដូចគ្នាដែរឬក៏អត់បានចេញមកក្បាលនេះព្រះគម្ពីរគឺជាព្រះបន្ទូលដែលពោពេញទៅដោយឫទ្ធានុភាពព្រះគម្ពីរគឺជាព្រះបន្ទូលដែលមនុស្សនៅក្នុងប្រវត្តិសាស្ត្របានឃើញព្រះគម្ពីរជាព្រះបន្ទូលដែលបំផ្លាស់បំប្រែមនុស្សតាំងពីជំនាន់ព្រះយេស៊ូវគ្រីស្ទរហូតមកដល់ពេលបច្ចុប្បន្នដែលមានគ្នារហូតទៅដល់2300លាននាក់សពថ្ងៃព្រះគម្ពីរបំផ្លាស់បំប្រែមនុស្សលោកច្រើនជាងការអប់រំណាស់ណាទាំងអស់ព្រះគម្ពីរគឺជាសភៅមួយក្បាលគត់នៅលើលោកដែលមានការចំនួនបោះពុម្ពច្រើនជាងគេបំផុតព្រះគម្ពីរជាសភៅមួយក្បាលគត់នៅលើលោកដែលមានការបកប្រែច្រើនជាងគេបំផុតទៅតាមភាសាផ្សេងៗពីព្រោះព្រះអង្គមានព្រះបន្ទូលថាព្រះបន្ទូលព្រះអង្គជាព្រះបន្ទូលដែលមានជីវិតហើយព្រះបន្ទូលរបស់ព្រះអង្គនៅស្ថិតស្ថេរអ្នកណាចង់ពីជំនាន់ណាក៏ដោយព្យាយាមបំផ្លាញព្យាយាមដុតក៏ដោយព្រះអង្គសន្យារួចហើយថាព្រះបន្ទូលរបស់ព្រះអង្គនៅស្ថិតស្ថេរអេមែនសូមឲ្យលោកបងប្អូនអញ្ជើញក្រោកឈរឡើង
ចង់ប្រវត្តិសាស្ត្រមនុស្សណាក៏ដោយហ៊ីតឃ្លែរគាត់ជាយឹមដុតកាពីភាសាឡម៉ង់ចោលទាំងអស់ក៏ហ៊ីតឃ្លែរអត់អាចធ្វើបានរ៉ូម៉ាំងជាយឹមដុតចោលទាំងអស់តាំងពីក្បាលដំបូងក៏អត់អាចធ្វើបានពីព្រោះព្រះបន្ទូលនេះជាព្រះបន្ទូលនៃព្រះដែលមានព្រះជន្មគង់នៅអេមែនដូច្នេះនៅពេលដែលយើងអានព្រះបន្ទូលព្រះអង្គចូលអនុញ្ញាតឲ្យព្រះបន្ទូលរបស់ព្រះអង្គបានបំពេញក្នុងជីវិតរបស់យើងអនុញ្ញាតឲ្យព្រះបន្ទូលរបស់ព្រះអង្គសម្ដែងការអស្ចារ្យនៅក្នុងជីវិតរបស់យើងនៅក្នុងសភៅហេប្រឺចំពុក4ខទី12បានចែងថាត្បិតព្រះបន្ទូលរបស់ព្រះជាម្ចាស់ជាព្រះបន្ទូលដ៏មានជីវិតមានមហិទ្ធិឫទ្ធិជាងដាវមុខ2ទៅទៀតព្រះបន្ទូលនេះចាក់ទម្លុះចូលទៅក្នុងព្រលឹងនិងកាត់ដាច់ចេញពីគ្នានៅសន្លាក់ឆ្អឹងនិងខួរឆ្អឹងពីគ្នាព្រះបន្ទូលវិនិច្ឆ័យគំនិតសន្តោសព្រះបន្ទូលវិនិច្ឆ័យឆន្ទៈនិងគំនិតនៅក្នុងជំរៅចិត្តរបស់មនុស្សព្រះបន្ទូលព្រះអង្គគឺជាពន្លឺព្រះបន្ទូលរបស់ព្រះអង្គផ្ដល់ឲ្យយើងនូវជីវិតព្រះបន្ទូលរបស់ព្រះអង្គប្រាប់យើងអំពីអ្វីដែលខុសអ្វីដែលត្រូវពេលដែលយើងឆ្ងល់គុំកលេចមើលសង្គមគុំសម្លេងគុំសម្លឹងមើលអ្នកដតីរបៀបអ្នកដតីគេរស់ទៅមើលព្រះកពីគឺព្រះកពីចែងថាម៉េចបើយើងធ្វើតាមព្រះកពីយើងនឹងឃើញការអស្ចារ្យក្នុងជីវិតរបស់យើងអេមែនខ្ញុំលើកទៅចិត្តអស់លោកបងប្អូនទាំងអស់គ្នាចំណាយពេលអានព្រះបន្ទូលព្រះអង្គស្វែងយល់ព្រះបន្ទូលសន្យារបស់ព្រះអង្គហើយចាំនៅពេលដែលយើងអានព្រះបន្ទូលព្រះអង្គចេញពីព្រះកពីនេះចេញពីសភៅមួយនេះឬចេញពីទូរស័ព្ទរបស់យើងចាំអំពីការលះបង់របស់គ្រូបរិស័ទនៅសម័យដើមចាំអំពីការលះបង់របស់ពួកគេចាំអំពីបេសកជនដែលលះបង់ជីវិតរបស់ពួកគេធនធានរបស់ពួកគេពេលវេលារបស់គេដើម្បីបកប្រែជាភាសាខ្មែរពីព្រោះពួកគេភ្លក់រសជាតិនៃការដែលព្រះអង្គធ្វើការអស្ចារ្យក្នុងជីវិតរបស់ពួកគេម្នាក់ម្នាក់ហើយពួកគេចង់ឲ្យព្រះបន្ទូលរបស់ព្រះអង្គបំផ្លាស់បំប្រែជីវិតរបស់យើងដែរអេមែននៅខាងមុខយើងមានអ្នកដឹកនាំរបស់យើងខ្ញុំចង់និយាយទៅកាន់អស់លោកបងប្អូនមួយចំនួនប្រហែលជាអស់លោកបងប្អូនទើបតែចូលរួមនៅក្នុងក្រុមជំនុំជីវិតថ្មីប្រហែលជាអស់លោកបងប្អូនបានឮថាព្រះជាម្ចាស់ព្រះអង្គស្រឡាញ់ព្រះអង្គបានផ្ដល់ឲ្យយើងនៅអ្វីៗដែលព្រះអង្គគាត់ប្រហារតីព្រះអង្គសង្គ្រោះយើងឲ្យរួចផុតពីអំពើបាបព្រះអង្គចង់ឲ្យចង់ជួយជីវិតរបស់យើងគ្រប់ផ្នែកនៃជីវិតរបស់យើងយើងមានតម្រូវការច្រើនហើយតម្រូវការទាំងអស់នោះក៏អាចជាសម្ពាធព្រះអង្គចង់ជួយតម្រូវការទាំងអស់នោះដើម្បីឲ្យយើងរស់នៅក្នុងជីវិតដែលពេញបរិបូរណ៍ជាជីវិតដែលគ្រប់លក្ខណៈដែលព្រះអង្គគាត់ប្រហារតីប៉ុន្តែយើងអត់ដែលថ្វាយជីវិតរបស់យើងទៅដល់ព្រះអង្គនៅឡើយថ្ងៃនេះគឺជាឱកាសខ្ញុំសូមឲ្យអ្នកដឹកនាំរបស់យើងឡើងមកខាងមុខហើយយើងមានអ្នកដឹកនាំយើងនៅទីនេះបើសិនបើអស់លោកបងប្អូនត្រូវការថ្វាយជីវិតទៅដល់ព្រះអង្គយើងអត់ដែលថ្វាយជីវិតរបស់យើងទៅដល់ព្រះអង្គពីមុនយើងមានអ្នកដឹកនាំយើងនៅទីនេះដែលចាំជួយអធិដ្ឋានបង្រៀនយើងពីរបៀបអធិដ្ឋានដឹកនាំយើងពីរបៀបអធិដ្ឋានដើម្បីថ្វាយជីវិតរបស់យើងទៅកាន់ព្រះអង្គព្រះគម្ពីរក៏បានប្រាប់យើងថាពេលដែលយើងមានជំងឺពេលដែលយើងមានបញ្ហាសូមចូលមកខាងមុខចូលមករកក្រុមអ្នកដឹកនាំឲ្យលោកដាក់ដៃអធិដ្ឋានឲ្យយើងនោះយើងនឹងបានជាសះស្បើយប្រសិនអស់លោកបងប្អូនណាមានជំងឺមានបញ្ហាផ្សេងផ្សេងឆ្លងកាត់ឧបសគ្គណាមួយដែលយើងត្រូវធ្វើការសម្រេចចិត្តធំហើយយើងត្រូវការប្រាជ្ញាសូមអញ្ជើញឡើងមកខាងមុខយើងមានអ្នកដឹកនាំយើងនៅទីនេះគាត់នឹងនៅតែបន្តចាំជួយអធិដ្ឋានហើយយើងជឿលើរទ្ធានុភាពនៃការដាក់ដៃអធិដ្ឋានយើងជឿលើរទ្ធានុភាពនៃការដែលយើងរួមចិត្តគំនិតតែមួយដើម្បីនឹងអធិដ្ឋានជាមួយគ្នាផងដែរសូមព្រះអង្គប្រទានពរហើយយើងជួបគ្នានៅសប្តាហ៍ក្រោយសូមអស់លោកបងប្អូនណាដែលត្រូវការការអធិដ្ឋានសូមបន្តឡើងមកខាងមុខយើងមានអ្នកដឹកនាំយើងនៅទីនេះនៅតែបន្តអធិដ្ឋានជូនដល់អស់លោកបងប្អូនអស់គ្នាសូមព្រះអង្គប្រទានពរ